Apple ទើបតែប្រកាស iPhone Series ថ្មីពីម្ដាយរបស់ខ្លួនកាលពីខែកញ្ញាវាពិតជាមិនមានអ្វីគួរឲ្យភ្ញាក់ផ្អើលប៉ុន្មាននោះទេនៅពេលដែលបណ្ដាសាព័ត៌មានមួយចំនួនធំបានដឹងរួចហើយជាស្រេចថា iPhone 2 Model Series ថ្មីនេះនឹងមានមួយធ្វើពីផ្លាស្ទិកនិងមួយទៀតធ្វើពីលោហៈធាតុអាលុយមីញ៉ូមកម្រិតខ្ពស់អ្វីដែលកាន់តែភ្ញាក់ផ្អើលបំផុតនោះគឺចំនួនលក់របស់វាកើនឡើងទ្វេដងនៅលើទីផ្សារ iPhone 5S ជាទូទៅស្រេចស្ទើរតែដូចគ្នាបែបទៅនឹង iPhone 5ក៏ប៉ុន្តែម្ដងនេះមានដល់តែ3ពណ៌គឺពណ៌ខ្មៅពណ៌សពណ៌មាសដែលជាពណ៌ដែលថ្លៃជាងគេនៅលើទីផ្សារស្រុកខ្មែរយើងហើយវានឹងបន្តចុះទៀតនៅថ្ងៃខាងមុខនេះសម្រាប់ iPhone 5S ផលិតពីលោហៈធាតុម្យ៉ាងដែល Apple ហៅថា Aluminium កម្រិតខ្ពស់ដែលការពារពីភាពសឹកនិងឆ្កូតបានយ៉ាងល្អនៅពេលដែលកាន់វាមានអារម្មណ៍ថាមាំនិងហាប់ណែនល្អជាងកាន់ iPhone 5អ្វីដែលធ្វើឲ្យអតិថិជនមួយចំនួនមានការទាញទ្រាំនឹងវានោះគឺអេក្រង់និងលក្ខណៈដដែលៗមួយចំនួនរបស់វាការរចនា Home Button ថ្មីនិងរង្វង់សម្រាប់ Scan ក្រយ៉ៅដៃឬហៅកាត់ថា Touch ID ជាមុខងារជំនួសការដោះសារទូរស័ព្ទឬក៏ទិញកម្មវិធីពី Apple Store ដែលគ្រាន់តែ Scan ម្រាមដៃរបស់អ្នក Chip A7 ប្រភេទ 64bit ដែលបំពាក់នៅលើ iPhone 5 Model ថ្មីនេះមានល្បឿនលឿនជាង Chip ប្រភេទ 32bit ដែលបំពាក់នៅលើ iPhone 5និង iPhone 5C ដល់ទៅ 25%រកកម្មវិធីនឹង Game ដែលដំណើរការនៅលើ Chip ថ្មីនេះមានល្បឿនលឿននិងបើទោះជា Game ប្រភេទធំក៏ដោយបូកផ្សំជាមួយ iOS 7ប្រព័ន្ធដំណើរការថ្មីទៀតនោះ iPhone 5S ធ្វើការបានយ៉ាងល្អទាំង Hardware និង Software ល្បឿនប្រសើរជាងមុនតែមិនមានអ្វីខុសគ្នាប៉ុន្មានទេពី iPhone 5មានទំហំ 16GB 32GB និង 64GB កាមេរ៉ានៅលើ iPhone 5S គឺ 8MP ដូចគ្នាទៅនឹង iPhone 5និង iPhone 5C ប៉ុន្តែខ្ញុំសង្កេតមើលឃើញថាល្បឿនការថតពន្លឺរូបភាពនិងមុខងារថ្មីមួយចំនួនដែលបំពាក់នៅលើវាមានការប្រសើរជាង iPhone 5បើសិនអ្នកជាអ្នកគាំទ្រផលិតផលរបស់ Apple នោះ iPhone 5S គឺជាជម្រើសដ៏ល្អបំផុតរបស់អ្នកតែបើសម្រាប់ខ្ញុំនិងអ្នកដែលចង់បានទូរស័ព្ទដែលមានតម្លៃថោកសមរម្យនិងថោកជាង iPhone 5S កាមេរ៉ាធំជាងរូបថ្មីនិងចូលចិត្តដល់ម៉ូដទូរស័ព្ទនោះ Galaxy S4, LG G2, HTC One, Xperia Z1 ឬក៏ Galaxy Note 3ដែលទើបនឹងចេញនោះប្រកបជាជម្រើសដ៏ល្អបំផុតព្រោះវាសុទ្ធតែជាទូរស័ព្ទលំដាប់កំពូលដែលពេញនិយមបំផុតនៅពេលឥឡូវនេះ